الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم أفأنت تسمع الصم أو تهدي العمي ومن كان في ضلال مبين فإما نذهبن بك فإنا منهم منتقمون أو نرينك الذي وعدناهم فإنا عليهم مقتدرون يمتا تفسير القرآن كنون سورة الزخرف في آية سائي سب الله صلى الله عليه وسلم أفأنت تسمع الصم أو تهدي الأمي ومن كان في ضلال مبين من إتا قانا من سمع دكيب ធ្វើឲ្យមនុស្សខ្លងឬសំឡេងរបស់អ្នកឬអ្នកមានសមត្ថភាពធ្វើឲ្យមនុស្សពិការមើលឃើញផ្លូវឬអ្នកមានសមត្ថភាពនៅក្នុងការធ្វើឲ្យអ្នកដែលវង្វេងច្បាស់លាស់ទទួលបានការចងល់បង្ហាញនៅក្នុងអាយ៉ានេះអល់ឡោះសូឡាចាំបញ្ជាក់ពីស្ថានភាពរបស់អ្នកកាហ្វេទាំងឡាយអាយ៉ាត់នេះគឺតកតោនឹងអាយ៉ាត់មុនមុនដាឡាសូឡាពរនីបស្ថានភាពរបស់អ្នកកាហ្វេអឡោះបដូរអ្នកដែលកាហ្វេដែលប្រឆាំងនឹងអឡោះសុផានុតាឡាគឺដូចជាអ្នកដែលពីការអំពីការពិតនៃរបស់គាត់មើលអ្វីដែលជាប្រការត្រឹមត្រូវប៉ុន្តែគាត់មិនដឹងថាវាជាប្រការត្រឹមត្រូវទេរាជារបស់គាត់ស្ដាប់ឮអំពីប្រការត្រឹមត្រូវប៉ុន្តែគាត់មិនទទួលផលពីការស្ដាប់ឮរបស់គាត់ទេហើយឆ្នាំនៅក្នុងអាយ៉ានេះអល់ឡោះប្រាប់ថាតើអ្នកចង់ឲ្យមនុស្សដែលខ្លងឮសំឡេងរបស់អ្នកអាចទៅរួចឬអត់គឺមិនអាចទៅរួចទេមានន័យថាអ្នកដែលអល់ឡោះស្លាបិទ្ធគាត់ចិត្តអំពីប្រការត្រឹមត្រូវចឹងទោះជាអ្នកខំពន្យល់យ៉ាងណាក៏ពួកគាត់មិនយល់ដែរទោះជាអ្នកខំពន្យល់ពួកគាត់យ៉ាងណាក៏គាត់មិនយល់ដែរនេះជាស្ថានភាពរបស់អ្នកដែលកាហ្វេនឹងអល់ឡោះសុផានុតាឡាដែលអល់ឡោះសុលាបោះត្រាប់ចិត្តនៅលើចិត្តរបស់គាត់ធ្វើឲ្យគាត់លែងយល់លែងស្គាល់អ្វីដែលជាការពិតត្រឹមត្រូវចឹងជាមូលហេតុធ្វើឲ្យការរស់នៅរបស់គាត់នៅក្នុងទុនយាគឺវង្វេងវង្វាន់គ្មានកោះត្រើយគាត់មិនដឹងថាគាត់ចង់បានអីពិតប្រាកដពីប្រការទុនយាទេរហូតដល់ថ្ងៃដែលគាត់អន្តរាយថ្ងៃដែលគាត់ស្លាប់ទៅជួបនឹងអល់ឡោះសុផានាហូតាឡាចឹងកុរអានដូចដែលយើងបានដឹងអល់ឡោះបញ្ជាក់មកហើយអល់ឡោះបញ្ជាក់ប្រាប់ថាអ្នកដែលទទួលផលពីកុរអានគឺអ្នកដែលតក្វាអ្នករកតតែពិតប្រាកដទៅជាមួយអល់ឡោះសុផានាហូតាឡាហើយកុរអានគឺជាគោលបង្ហាញផ្លូវអ្នកដែលកោតខ្លាចទៅជាមួយអល់ឡោះសុផានាហូតាឡាជាមួយអ្នកដែលគាត់ចង់ស្វែងរកការពិតហើយគាត់សូត្រកុរអានគាត់សិក្សាស្វែងយល់អំពីកុរអានអល់ឡោះសុផានាហូតាឡានឹងជាគោលបង្ហាញផ្លូវពិតដល់គាត់អល់ឡោះសុលានឹងឲ្យគាត់មើលឃើញប្រការត្រឹមត្រូវថាជាប្រការត្រឹមត្រូវប្រការដល់ខុសគឺគាត់មើលទៅដឹងថាជាប្រការដល់ខុសប៉ុន្តែអ្នកដែលកាហ្វេអ្នកដែលសិក្សាកុរអានមិនដើម្បីស្វែងរកការពិតត្រឹមត្រូវដើម្បីមូលហេតុផ្សេងនោះអល់ឡោះសូឡាមិនចង់បង្ហាញផ្លូវត្រូវរបស់ទេអញ្ចឹងបើចង់ឲ្យអ្នកដែលអល់ឡោះសូឡាបោះត្រាប់ចិត្តទៅលើចិត្តរបស់គាត់នេះយល់ឲ្យទទួលយកការពិតនប៊ីនៅក្នុងអាយ៉ាត់នេះត្រូវបានអល់ឡោះសូឡាប្រាប់ទៅកាន់នៅវិញយើងថាតើអ្នកចង់ឲ្យមនុស្សកោស្ដាប់លើសំឡេងរបស់អ្នកអាចទៅរួចឬអត់មិនអាចទៅរួចទេតើអ្នកចង់ឲ្យមនុស្សពិការភ្នែក
มื่อเคยเคลื่อนเตยมันรู้ได้ซึ่งเนี่ยได้หลวงเวงเช่นอย่างปีมีเกียร์ตรมเตยให้เนี่ยเจ้าไอ้ผู้กอดมาตัวยาวเพลย์เตยก็ดึงเดียดได้มินิธาผู้กอดสนับลือโดยการเปิดประตูมันตัวพอลมีการปฏิทีเช่นนี้จิตสถานะเทียบระบบเนี่ยได้เตยบ้านอัลลอฮฺสุบฮานุตะลาบัดกอดเช็ดอันปีประกาศตรมเตยเช่นกอดนึ่งรู้นึ่งដូចជាអ្នកបើកទូកឬបើកនាវានៅលើផ្ទៃសមុទ្រហើយគ្មានត្រីវិស័យគ្មានអ្វីដើម្បីចង្អុលបង្ហាញផ្លូវចឹងចឹងគាត់មិនដឹងថាគាត់ទិសដៅទៅខាងណាទេហើយកាលណាបន្តដំណើរយូរយ៉ាងម៉េចគាត់នឹងអន្តរាយនៅក្នុងសមុទ្រចឹងមនុស្សនៅក្នុងទុនយារយៈពេលដែលគាត់រស់នៅក្នុងទុនយាមានកំណត់ប្រសិនបើគាត់មិនដឹងពីគោលបំណងខ្លួនឯងអំពីការរស់នៅក្នុងទុនយាទេហើយខិតខំប្រឹងប្រែងដើម្បីអនុវត្តនៅកតាបកិច្ចដែលអល់ឡោះបានដាក់លើគាត់ទេរយៈពេលដែលអល់ឡោះផ្ដល់ឲ្យគាត់នឹងកន្លងផុតចឹងគាត់នឹងត្រូវទៅជួបនឹងអល់ឡោះសុបានុតាឡាហើយគាត់នឹងត្រូវអន្តរាយជារៀងរហូតចឹងអ្នកដែលវង្វេងនៅក្នុងសមុទ្រគាត់អាចស្លាប់និយាយថាយើងច្រើនត្រឹមស្លាប់ចាប់ប៉ុន្តែអ្នកដែលវង្វេងចេញពីផ្លូវត្រូវគឺមិនស្លាប់ទេគាត់ប្រឈមនឹងអាដាបអមតៈនៅថ្ងៃដែលជួបនឹងអល់ឡោះសុបានុតាឡាគឺគ្មានទីបញ្ចប់ទេចេញជាគ្រោះថ្នាក់នេះជាគ្រោះថ្នាក់សម្រាប់អ្នកដែលគាត់ងាកចេញអំពីមាគាត្រឹមត្រូវរបស់អល់ឡោះសុបានូតាឡាហ្វៃម៉ាណធបានណាប៊ីកាហ្វៃណាមីនហ៊ុមមុនតគីមូនអល់ឡោះប្រាប់ថាប្រសិនបើយើងយកអ្នកទៅវិញអោមូហាំម៉ាត់មានន័យថាប្រសិនបើយើងឲ្យតែឯងស្លាប់មុនពេលដាក់អាហ្សាបទៅលើពួកនោះក៏ពួកគេអត់រួចខ្លួនដដែលទេអល់ឡោះប្រាប់ថាហ្វៃណាមីនហ៊ុមមុនតគីមូនយើងគង់តែនឹងដាក់ទោសដាក់ទណ្ឌកម្មលើពួកគេទេនេះថាបើទោះជាអ្នកមិនបានឃើញអាហ្សាបដែលយើងដាក់លើពួកគេទោះជាយើងពន្យាពេលអាហ្សាបបន្តិចបន្តួចក៏មិនមែនបានន័យថាពួកគាត់រួចខ្លួនដែរក្រោយពេលដែលឯងស្លាប់ក៏យើងអាចដាក់អាហ្សាបលើពួកនោះបានអូនូរីយ៉ាណកលឡាឌីវ៉ាដណាហ៊ុមហ្វៃណាអាឡៃហ៊ីមុកតាឌីរូនអល់ឡោះប្រាប់ថាឬជួនកាលយើងអាចឲ្យអ្នកមើលឃើញពីអ្វីដែលយើងបានសន្យាពួកគេខ្លះនៅអាដាបមានន័យថាជួនកាលយើងអាចឲ្យពួកគេទទួលរងនៅអាដាបខ្លះហើយអ្នកមើលឃើញមានន័យថានៅពេលដែលអ្នកកំពុងតែមានជីវិតរស់នៅហ្វៃណាអាឡៃហ៊ីមមុកតាឌីរូនប៉ិតប្រកបណាស់យើងពិតជាមានសមត្ថភាពលើពួកគេយើងពិតជាមានសមត្ថភាពនៅក្នុងការដាក់ទោសពួកគេចិត្តតោនឹងបញ្ហានេះអល់ឡោះសុលាបានជាប្រាប់ថាបើទោះជាអាដាបមិនដល់ភ្លាមឬក៏អាដាបត្រូវបានអល់ឡោះសុបហានុតាឡាពន្យាពេលសម្រាប់អ្នកដែលវ៉ឡាំអ្នកដែលកាហ្វៀតក៏ពួកគាត់មុននឹងក្រោយគង់ទៅជួបប្រទេសមានន័យថាពួកគាត់មិនអាចគេចរួចទេមិនអាចគេចរួចទេអល់ឡោះសុលាមានសមត្ថភាពបំផុតផស្តាំសិកវិលឡាឌីអ៊ូហ៊ីយ៉ាអ៊ីឡៃកអ៊ីននកអាឡាសិរ៉ាតមុស្តាគីមអល់ឡោះប្រាប់ថាចូលប្រកាន់ខ្ជាប់ចោះអោរសូលរបស់អល់ឡោះនៅអ្វីដែលគេបានផ្ដល់វ៉ហីឲ្យអ្នកពិតប្រកបណាស់អ្នកថត់នៅលើមាគាត្រឹមត្រូវនិយាយថានៅក្នុងអាយ៉ាត់នេះអល់ឡោះសុបហានុតាឡាដាំនប៊ីយើងដាក់បទបញ្ជាឲ្យនប៊ីយើងប្រកាន់ខ្ជាប់តាមកូរអានដែលគេបានផ្ដល់ជាវ៉ហីឲ្យដល់នប៊ីមូហាំម៉ាត់សល្លាហូអាឡៃហ្វសាឡាំបើទោះជាមនុស្សបរិសាទមនុស្សមិនទទួលយកក៏អត់បញ្ហាដែរអល់ឡោះប្រាប់ថាប្រកាន់ខ្ជាប់តាមវ៉ហីដែលអល់ឡោះសាឡាផ្ដល់ឲ្យអ្នកពិតប្រាកដណាស់អ្នកថត់នៅលើមាគាត្រឹមត្រូវមានន័យថាបើទោះជាមានតែម្នាក់ឯងក៏ដោយក៏អត់បញ្ហាដែរសំខាន់គឺអ្នកថត់នៅលើមាគាត្រឹមត្រូវដែលអល់ឡោះសុបហានុតាឡារីដោដែលអល់ឡោះសុបហានុតាឡាពេញចិត្តអញ្ចឹងបានបើយើងពិនិត្យមើលអាយ៉ាត់ជាច្រើននៃកូរអានការរួមរំសាមគ្គីគ្នានៅក្នុងសាសនាឥស្លាមគឺគេសំដៅលើការរួមរំសាមគ្គីគ្នានៅលើកូរអាននិងស៊ុនណាលើមាគារបស់សាហាបាត់ការរួមរំគ្នាលើមាគារបស់សាឡាហ៍សាឡេះការរួមរំគ្នានៅលើមាគាត្រឹមត្រូវបើទោះជាពេលខ្លះមានតែម្នាក់ឯងក៏ដោយក៏គេចាត់ទុកមាគានោះជាមាគារួមរំសាមគ្គីគ្នាដែរមានន័យថាមិនមែនដើម្បីការរួមរងគ្នាហើយបោះបង់ចោលកូរអាននិងស៊ុនណាអត់ទេការងាកចេញពីកូរអាននិងស៊ុនណាត្រូវបានចាត់ទុកថាជាការបែកបាក់ព្រោះសាសនានេះរួមរងគ្នាលើមាគានេះ
ในสมัยกาลญาฮิลียะห์มนุษย์ท่านในขณะการบายบักក្រោយមកអល់ឡោះសុលាបញ្ជូនរ៉ាសូលបញ្ចុះកូរ៉ានមកមនុស្សរួមរងសាមគ្គីគ្នាចឹងនេះជានេតិដែលធ្វើឲ្យមនុស្សរួមរងសាមគ្គីគ្នាហើយនៅពេលដែលមនុស្សងាកចេញពីមេគានេះពួកគាត់នឹងបែកបាក់ចឹងបានយើងឃើញអ្នកខ្លះបង្កើតក្រុមនេះបង្កើតក្រុមនោះគាត់ដាក់ច្បាប់ផ្សេងៗតាមទំនឹងចិត្តរបស់គាត់ចឹងអ្នកដែលជោគជ័យគឺអ្នកដែលថត់នៅលើមេគាដែលអល់ឡោះសុបហានតាឡាបញ្ចុះមកចឹងអល់ឡោះផ្ដាំនៅវិញយើងថា first time sit billadhi uhiya ilayk ចូលអ្នកកាន់តាមអ្វីដែលគេបានផ្ដល់វ៉ាហៃឲ្យអ្នកអ៊ីននកអាឡាសិរ៉ាតិមុស្តាគីមពិតប្រាកដណាស់អ្នកពិតជាថត់នៅលើមាគាត្រឹមត្រូវបើទោះជាមនុស្សបរិសាទក៏អត់បញ្ហាបើទោះជាមនុស្សមិនគ្រប់ត្រូវក៏មិនបញ្ហាព្រោះថាអល់ឡោះសុបហានតាឡាជាអ្នកធ្វើសាស័យថាមាគាកូរ៉ាននេះគឺជាមាគាដែលត្រឹមត្រូវវ៉ាអ៊ីននហ៊ូលាហ្ស៊ិករុនលកាវលីកោមីកាវសូវតុសអលូនបាត់ប្រកាសណាកូរ៉ាននេះគឺជាការរំលឹកសម្រាប់អ្នកហើយក្រុមរបស់អ្នកកូរ៉ានជាកិត្តិយសសម្រាប់អ្នកនិងក្រុមរបស់អ្នកហើយពួកអ្នកទាំងឡាយនឹងត្រូវគេសួរនៅថ្ងៃកិយាមាត់អំពីការអ៊ីម៉ានតាមកូរ៉ានអំពីការអនុវត្តតាមកូរ៉ានអំពីការផ្សព្វផ្សាយអំពីនៅឲ្យមនុស្សទៅរកកូរ៉ានអញ្ចឹងមនុស្សនឹងត្រូវគេសួរនៅថ្ងៃកិយាមាត់អញ្ចឹងអ្នកដែលបដិសេធកូរ៉ាននៅថ្ងៃកិយាមាត់រ៉ាសូលុល្លោះ sallallahu alaihi wasallam នឹងប្តឹងគាត់ទៅកាន់អល់ឡោះសុបហានុតាឡាថាក្រុមនេះគាត់គឺជាអ្នកដែលបោះបង់ចោលគម្ពីរអល់កុរអាននៃជីវិតឯមកពីអល់ឡោះសុបហានុតាឡាអញ្ចឹងយើងជាអ្នកអ៊ីស្លាមប្រកាន់ខ្ជាប់តាមកុរអាននៃអល់ឡោះសុបហានុតាឡាបញ្ចុះមកគឺយើងនឹងថត់នៅលើមាគាត្រឹមត្រូវហើយនៅពីយើងក៏បានផ្ដាំនៅក្នុងអាទិសមួយថាតារតូហ្វីគុំអមរ៉ៃនលតាឌីលូម៉ាអ៊ីនតាបាសាតុមប៊ីហ៊ីម៉ាគីតាបអល់ឡោះវសុនណាតានប៊ីអូកាម៉ាកាលមានថាប៉ុតប្រកបណាជាបានបន្សល់ទុកឲ្យពួកអ្នកនៅពីប្រការពួកអ្នកនឹងមិនវង្វេងនោះទេដរាបណាពួកអ្នកប្រកាន់ខ្ជាប់តាមពីប្រការនេះទី1គឺគិតាបរបស់អល់ឡោះគឺកូរ៉ានទី2គឺស៊ុនណាណាប៊ីរបស់អល់ឡោះសុបហានុតាឡាគឺហាឌីសណាប៊ីអញ្ចឹងដរាបណាយើងនៅប្រកាន់ខ្ជាប់តាមពីនេះគឺយើងនឹងមិនវង្វេងទេប៉ុន្តែនៅពេលដែលបុគ្គលម្នាក់គាត់បោះបង់ចោលមេគីកូរ៉ានមេគីស៊ុនណាតរោមេគីរបស់អ្នកនេះមេគីរបស់អ្នកនោះមេគីរបស់ក្រុមនេះមេគីរបស់ក្រុមនោះមានថាគាត់រវេងចេញអំពីផ្លូវត្រឹមត្រូវនោះផ្លូវត្រឹមត្រូវនៅក្នុងសាសនាអ៊ីស្លាមគឺមានតែមួយគាត់មានតែមួយគាត់អញ្ចឹងច្បាប់សាសនាអ៊ីស្លាមគឺមាននរណាម្នាក់មានសិទ្ធិកែប្រែឬបន្ថែមបន្ថយទេព្រោះវាជាច្បាប់ដែលមកពីអល់ឡោះសុបហានុតាឡាអញ្ចឹងគ្មានការធ្វើវិសោធនកម្មច្បាប់អ៊ីស្លាមទេក្រោយពេលដែលរ៉ាសូលសល្លឡោះអាឡៃហ្សាឡាមទទួលមរណភាពក្រោយពេលដែលនប៊ីយើងមូហាម៉ាត់sallallahu alaihi wasallam ទទួលមរណភាពអញ្ចឹងមានតែតាមឬក៏មិនតាមប៉ុណ្ណឹងបើពេញចិត្តតាមបើមិនពេញចិត្តបរិសាចោលចុះហើយអ្នកនឹងទទួលខុសត្រូវជាមួយមុខអល់ឡោះសុបហានតាឡាចំណែកការកែប្រែច្បាប់អល់ឡោះសុបហានតាឡាដើម្បីតម្រូវចិត្តមនុស្សតម្រូវចិត្តក្រុមណាមួយតម្រូវចិត្តបព្វពួករបស់ខ្លួនគឺអល់ឡោះសុបហានមិនរីតទេហើយអល់ឡោះពុំមានដោយតនកម្មយ៉ាងធ្ងន់ធ្ងរជាពិសេសនៅក្នុងសម័យកាលយើងនេះសម័យកាលដែលមានការបែកបាក់ដោយអ្វីដែលនបីយើងបានប្រាប់រួចអញ្ចឹងយើងកាន់តែត្រូវវល់ត្រឡប់មករកកូរ៉ាននិងសុន្នាយើងកាន់តែខិតត្រូវខិតខំសិក្សាស្រាវជ្រាវអំពីមាគានេះព្រោះវាជាមាគាតែមួយគត់ដែលនាំយើងទៅរកការរិះដោការពេញចិត្តពីអល់ឡោះសុបហានុតាឡាវាជាមាគាតែមួយគត់ដែលដឹកនាំយើងទៅរកឋានសួគ៌របស់អល់ឡោះសុបហានុតាឡាវាជានាវាតែមួយគត់ដែលជួយយើងឲ្យរួចផុតអំពីឋាននរកចហន្នឹមមានមេគាផ្សេងទេបើទោះជាមនុស្សទាំងអស់បោះបង់ចោលកូរ៉ាននិងស៊ុនណាហើយមានតែម្នាក់ឬពីរអ្នកអនុវត្តតាមកូរ៉ាននិងស៊ុនណានៅថ្ងៃកិយាមាត់អល់ឡោះសុបហានុតាឡានឹងយកអ្នកដែលបោះបង់ចោលកូរ៉ាននិងស៊ុនណានេះទៅដាក់ទៅក្នុងឋាននរករបស់អល់ឡោះសុបហានុតាឡាហើយអល់ឡោះនឹងតបស្នងល្អដល់អ្នកដែលប្រកាន់ខ្ជាប់តាមមេគាត្រឹមត្រូវនេះចាំបានអល់ឡោះអ៊ីស្លាមក៏និយាយថាបើអល់ជាម៉ាអាទូម៉ាវ៉ាហ្វកលហកវ៉ៃគុនតវ៉ះដាមានថាដល់ហើយតការរួមសាមគ្គីគ្នានៅក្នុងសាសនាអ៊ីស្លាមគឺប្រការទាំងឡាយណាដែលស្របនឹងភាពត្រឹមត្រូវអ្វីដែលជាការប៉ិតទោះបីជាអ្នកតែម្នាក់ឯងក៏ដោយមានថាបើទោះជាយើងតែម្នាក់ឯងក៏ដោយក៏ត្រូវប្រកាន់ខ្ជាប់តាមកូរ៉ាននិងស៊ុនណា
ព្រោះវាត្រូវបានចាត់ទុកថាជាមាគាដែលត្រឹមត្រូវដោយអ្វីដែលអល់ឡោះសម្រាប់បញ្ជាក់ប្រាប់ហើយវាត្រូវបានចាត់ទុកថាជាមាគាដែលនាំឲ្យយើងរួមរស់សាមគ្គីគ្នានៅក្នុងសាសនាឥស្លាមចឹងការអំពាវនាវឲ្យអ្នកឥស្លាមរួមរស់គ្នាគឺជាការអំពាវនាវឲ្យបោះបង់ចោលមាគាផ្សេងទាំងអស់ទៅរកមាគាកុរអាននិងសុន្នាព្រោះយើងមានមាគាផ្សេងណាដែលនាំឲ្យយើងអាចរួមរស់សាមគ្គីគ្នាកើតទីសួរថាយើងអាចរួមរស់គ្នាយ៉ាងម៉េចប្រសិនបើយើងគ្មានអ្វីមួយជាចំណុចកណ្ដាលដើម្បីយើងមើលត្រឡប់ទៅរកទាំងអស់គ្នាចឹងមាគាដែលនាំឲ្យយើងរួមរស់គ្នាគឺមានតែមួយគត់គឺកុរអាននិងសុន្នានៅពេលដែលបុគ្គលម្នាក់អំពាវនាវឲ្យរួមឲ្យរួមរស់សាមគ្គីគ្នាហើយគាត់មិនអនុវត្តតាមកុរអាននិងសុន្នាមានន័យថាការអំពាវនាវនោះគឺជាការអំពាវនាវដែលនាំឲ្យមានការបែកបាក់នៅក្នុងសាសនាឥស្លាមរបស់យើងនាំឲ្យមានការបែកបាក់នៅក្នុងសាសនាឥស្លាមរបស់យើងសូត្រថាយើងយកតាមមាគាមួយណាអ្នកខ្លះបង្កើតក្រុមនេះអ្នកខ្លះបង្កើតក្រុមនោះនៅក្នុងសាសនាឥស្លាមរបស់យើងដែរណាវិញយើងក៏ប្រាប់ថាម៉េចអ៊ុមារឥស្លាមនោះបែកបាក់គ្នារហូតដល់73ក្រុមប៉ុន្តែណាវិញរំលឹកថាមានតែមួយក្រុមទេដែលមានសវត្ថភាពអំពីឋានរូប72ក្រុមទៀតគឺត្រូវចូលឋានរូបទាំងអស់ដើម្បីសវត្ថសួរថាតើក្រុមនោះជានរណាណាវិញឆ្លើយថាម៉េចមិនកាន مثل ما انا عليه يوم اصحابي គឺអ្នកដែលកាន់តាមមាគារបស់ខ្ញុំហើយនៅសវត្ថរបស់ខ្ញុំចឹងមាគានេះជាមាគាតែមួយគត់ជាក្រុមតែមួយគត់ដែលនាំឲ្យទទួលជោគជ័យដែលនាំឲ្យទទួលជោគជ័យចំណែកក្រុមផ្សេងផ្សេងទាំងអស់ដែលគៀតឆ្ងាយពីកុរអាននិងសុន្នាដូចអ្វីដែលនបីបញ្ជាក់ប្រាប់ថានឹងត្រូវចូលឋានរូបរបស់អល់ឡោះសុផានុត្រាទាំងអស់ចឹងនេះជាអ្វីដែលនបីយើងមូហាម៉ាត់ស៊ុលឡាឡោះអាឡៃហិសសាឡាមបានបញ្ជាក់ប្រាប់ចឹងក៏មានការព័ន្ធច្រឡំនៅក្នុងសាសនាឥស្លាមការរួមរងសាមគ្គីគ្នាដែលឥស្លាមក៏ប្រើមិនមែនឲ្យតែយើងរួមរងគ្នាទោះបីរឿងដែលខុសច្បាប់អល់ឡោះក៏រួមរងសាមគ្គីគ្នាដែរអត់អាចទៅរួចទេអត់អាចទៅរួចទេព្រោះនោះជាមាគាដែលនោះមានការបែកបាក់បើយើងអនុវត្តតាមការយល់ឃើញរបស់យើងគេផ្សេងគេមានសិទ្ធិអនុវត្តតាមការយល់ឃើញរបស់គេអញ្ចឹងនេះនៅអាស៊ីគាត់អាចអនុវត្តតាមការយល់ឃើញរបស់គាត់នៅអាស៊ីណានៅអឺរ៉ុបអនុវត្តតាមការយល់ឃើញរបស់គាត់នៅអឺរ៉ុបណានៅអាហ្វ្រិកណានៅអាមេរិកណានៅចិននៅរុស្ស៊ីអញ្ចឹងសួរថាយើងមានអ្វីដែលជាចំណុចកណ្ដាលដែលអាចរួមរស់គ្នាបានអញ្ចឹងមនុស្សនោះបាច់បាក់បាត់ថានៅក្នុងស្ថានភាពបែបនេះប៉ុន្តែបើគាត់ទាំងអស់មិនថានៅឯងជាជនជាតិអ្វីរស់នៅទីណាយកមាគាកណ្ដាលមួយគឺកុរអាននិងសុន្នាដើម្បីប្រតិបត្តិពេលនោះគូគាត់នឹងដើរមករកបន្តត្រង់ទាំងអស់គ្នាជាមាគារបស់អល់ឡោះសុបហានាហ៊ូវតាឡាអល់ឡោះបានយល់ទូលថាវ៉ាឡាកតអរសលណាមូសាប៊ីអាយាទីណាអ៊ីឡាហ្វីរ៉ោនវ៉ាម៉ាឡាអ៊ីហ្វកាលាអ៊ីននីរ៉ាស៊ូលរ៉ាប់បីលអាឡាមីនولقد ارسلنا موسى باياتنا الى فرعون من ايتها فرقنا جبا بجون موسى رغم ជាមួយនឹងផ្កតាមផ្កតាមពួកយើងទៅកាន់ فرعون ហើយនឹងអ្នកដែលមានមុខមាត់អ្នកដែលមានកិត្តិយសរបស់ فرعون فقال اني رسول رب العالمين ពេលនោះ نبي موسى បានតវ៉ាពួកគាត់ហើយប្រាប់ពួកគាត់ថាពិតប្រាកដណាស់ខ្ញុំជារសូលរបស់អល់ឡោះជាម្ចាស់នៃពិភពលោកទាំងមូលហ្វលម៉ាជាហ៊ុំបិអាយាទីណាអ៊ីដាហ៊ុំមិនអាយាហ្វកូលនៅពេលដែលមូសាអាឡៃសាឡាមបានទៅដល់ពួកគេរួមជាមួយនឹងផ្កតាងពីយើងដើម្បីបង្ហាញពួកគេនោះពួកគេបែរជាសើចចំអកលោកលើយទៅវិញនៅក្នុងអាយាទនេះអល់ឡោះអ៊ីស្លាមគាត់បានបកស្រាយអល់ឡោះតាហ្វស៊ីរមួយចំនួនគាត់បានបកស្រាយថាការចំអកជាមួយផ្កតាងដែលត្រឹមត្រូវដែលវាមកដល់ជាមាគារបស់អ្នកដែលប្រឆាំងនឹងរ៉ាសូលវាជាចរិតរបស់អ្នកដែលកាហ្វិរព្រោះថាធម្មតាយើងជាអ្នកឥស្លាមកាលណាផ្កតាងត្រឹមត្រូវមកដល់គឺយើងទទួលស្គាល់យើងទទួលយកយើងអ៊ីម៉ានតាមប៉ុន្តែអ្នកដែលកាហ្វិរជាលក្ខណៈធម្មតារបស់គាត់ដែលបដិសេធនៃការពិតដែលបដិសេធនៅផ្កតាងសម័យថានៅក្នុងអាយ៉ានអល់ឡោះបានរំលឹកពីនបីមូសាដែលទៅដាក់វ៉ាហ្វីរអូនហើយគាត់បង្ហាញផ្កតាងទៅកាន់ហ្វីរអូននៅពេលនោះហ្វីរអូនបែរជាចំអកលោកលើយហើយនបីមូសា
ហើយចាត់ទុកកោះតាងដាក់អល់ឡោះសាឡាបញ្ជូនទៅឲ្យនោះជារឿងលេងសើចជារឿងលេងសើចអល់ឡោះបានបញ្ជាក់ប្រាប់ថាវមានូរីហ៊ីមមីនអាយាទិនអ៊ីឡាហ៊ីអក្បរមីនអ៊ុខទីហាវ៉ាខតណាហ៊ុំប៊ីលអាដាបលឡហ៊ុំយ៉ាជីអូនមានថាមានទេពតាងណាមួយដែលយើងបានឲ្យពួកគេមើលឃើញនោះលើកឡើងតែពតាងដែលបន្ទាប់គឺមានលក្ខណៈធំធេងជាងហើយពួកគេបានបរិស័ទហើយដូច្នេះយើងបានដាក់ទណ្ឌកម្មទៅលើពួកគេដើម្បីឲ្យពួកគេវិលត្រឡប់មករកផ្លូវត្រឹមត្រូវវិញចូលអល់ឡោះសឡាបានបញ្ជាក់ប្រាប់ថារាល់ពតាងអល់ឡោះសឡាបញ្ជូនតាមរយៈនប៊ីមូសាឲ្យហ្វារអោនដើម្បីបញ្ជាក់ទៅកាន់ហ្វារអោនពតាងទី1ពតាងបន្ទាប់មកគឺកាន់តែមានលក្ខណៈធំធេងជាងប៉ុន្តែហ្វារអោននៅតែបរិស័ទនៅតែចាត់ទុកនប៊ីមូសាថាជាអ្នកប្រើប្រាស់មន្តអាគមហើយអ្វីដែលនប៊ីមូសានាំមកដែលជាមុជីសាទពីអល់ឡោះស៊ុបហានតាឡានោះត្រូវបានហ្វារអោនចាត់ទុកថាជាមន្តអាគមហើយនៅពេលនោះគេឃើញថាអល់ឡោះសាឡាបានតម្លែអាដាបលើពួកគាត់នៅក្នុងចំណោមប្រភេទទណ្ឌកម្មដែលអល់ឡោះសាឡាបានដាក់ដូចជាការជួបប្រទះនៅគ្រោះរាំងស្ងួតទឹកជំនន់ហើយនៅជួបប្រទះនៅបញ្ហាលំបាកផ្សេងៗទៀតជាច្រើនហើយក្រោយមកពួកគេបានសូមអរនបីមូសាសូមវិអឡោះសាឡាដើម្បីរំដោះពួកគាត់អំពីអាដាបហើយនៅពេលដែលនបីមូសាបានសូមវិអឡោះសាឡាឲ្យរំដោះពួកគាត់អំពីអាដាបក្រោយមកពួកគាត់គឺនៅតែការហ្វៀតដដែលនៅពេលដែលពួកគាត់សូមគឺពួកគាត់រង្វល់គាត់ថាបើសិនមកអាយរួចផុតពីអាដាបពួកគាត់នឹងមានអ៊ីម៉ានប៉ុន្តែក្រោយមកគឺពួកគាត់បាត់ការសន្យាដូចក្នុងអាយាត់នេះអឡោះបានជាប្រាប់ថាវកាលូيا ايها الساحر ادع لنا ربك بما عهد عندك اننا لمهتدون ពួកគេនិយាយថាមានថាហ្វារអោនហើយនឹងអ្នកដែលជាមន្ត្រីរបស់ហ្វារអោនណាដែលមានមុខមាត់នៃបាក់ពួររបស់ហ្វារអោនបាននិយាយថាយ៉ាអាយូហ្សាហិរពួកគេហៅរាវីមូសាថាអោអ្នកប្រាប្រាស់មុនរគំតាមពិតរសូលរបស់អល់ឡោះប៉ុន្តែពួកគាត់ដោយសារជាខ្វះសិលធម៌ជាមួយនឹងរសូលរបស់អល់ឡោះមិនជឿនឹងរសូលរបស់អល់ឡោះបញ្ជូនទៅពួកគេចាត់ទុកនប៊ីមូសាជាអ្នកប្រាប្រាស់មុនអគមពួកគាត់និយាយថាអោមូសាដែលជាអ្នកប្រាប្រាស់មុនអគមចូលអ្នកសុំពីម្ចាស់របស់អ្នកជាមួយអ្វីដែលអ្នកបានសន្យាសង្ឃឹមថាពួកយើងនឹងមានអ៊ីម៉ានប្រសិនបើអ្នកអាចរំដោះពួកយើងឲ្យរួចផុតអំពីបញ្ហានេះគឺពួកយើងនឹងទទួលយកការចង្អុលបង្ហាញរបស់អ្នកពួកយើងនឹងមានអ៊ីម៉ានតាមអ្នកបលមកសាហ្វណាអានហុមុលអាដាបអ៊ីដាហុមយ៉ាងគូស៊ូនអល់ឡោះប្រាប់ថាលុះពេលដែលយើងបានរំដោះពួកគេរួចផុតពីទណ្ឌកម្មនោះពួកគេក៏ក្បត់ការសន្យារបស់ពួកគេមានថាពួកគេសន្យាជាមួយនឹងនប៊ីមូសាថាបើសិនបើអល់ឡោះសម្លាញ់រំដោះពួកគាត់រួចផុតពីបញ្ហាដែលពួកគាត់កំពុងតែជួបប្រទះដូចជាទឹកជំនន់គ្រោះរាំងស្ងួតវិបត្តិផ្សេងៗដែលពួកគាត់ជួបប្រទះនៅសម័យកាលនោះពួកគាត់នឹងមានអ៊ីម៉ានប៉ុន្តែក្រោយពេលដែលរួចផុតអំពីបញ្ហាទាំងអស់នោះពួកគាត់បែរជាក្បត់សន្យាហើយវិលត្រឡប់ទៅរកភាពជាអ្នកកាហ្វេជាអ្នកប្រឆាំងនឹងអល់ឡោះស៊ុបហានាហូវតាឡាចំណុចក្នុងអាយាត់កូរ៉ាននេះទី1គឺបញ្ជាក់ពីគ្រោះថ្នាក់នៃការងាកចេញពីកូរ៉ានចាំមសិនបានអ្នកឥស្លាមគាត់ងាកចេញពីកូរ៉ានមានថាគាត់ចាប់ផ្ដើមរអិលជើងចេញពីផ្លូវត្រូវហើយផ្លូវត្រូវនៅក្នុងឥស្លាមគឺមានតែមួយទីចង្អុលបង្ហាញដោយកូរ៉ាននេះឯងប្រសិនបើគាត់ងាកចេញពីកូរ៉ានមានថាគាត់ចាប់ផ្ដើមងាករេចេញពីផ្លូវត្រឹមត្រូវហើយនៅក្នុងអាយ៉ាត់ដែលយើងបានសិក្សារួចនេះដែរក៏បញ្ជាក់ថាកូរ៉ានគឺជាកិត្តិយសសម្រាប់នប៊ីមុហម្មាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមហើយនឹងសម្រាប់ឧម្មាត់មុហម្មាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមអល់ឡោះបញ្ជាក់មកដើម្បីយើងសូត្រជាអ៊ីបាដាតយើងអាចបកានផលបុណ្យធំធេងបកានឋានៈគង់គួរនៅក្នុងសុគរហើយកូរ៉ានជាត្រីវិស័យសម្រាប់បំភ្លឺផ្លូវចង្អុលបង្ហាញផ្លូវយើងជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាហើយនៅក្នុងអាយ៉ាត់ដែលយើងបានសិក្សារួចនេះដែរក៏បញ្ជាក់ប្រាប់ថាសាមកពីអល់ឡោះស៊ុបហានាឡាទីកានរ៉ាសូលគឺសុទ្ធតែប្រឆាំងនឹងបកាសេរិកទាំងអស់ដូចគ្នាមានថាដាវ៉ាទៅរកតោហេតហើយប្រឆាំងនឹងបកាសេរិកហើយចំណុចមួយទៀតដែលសំខាន់ចុងក្រោយ
មានថាការចំអកលោកលើយចំពោះការពិតក្រោយពេលដែលវាមកដល់គឺជាសិ្វាតរបស់អ្នកដតាភិតតែយើងជាឥស្លាមយើងចង់បញ្ជាក់ត្រូវឬខុសគឺផ្ោះតាំងមិនមែនក្រុមមិនមែនបកពួកអត់ទេគឺផ្ោះតាំងឧទាហរណ៍ថាបើសិនមកកនៅជាមួយមកយើងមកបេមនុស្សម្នាក់គាត់ថា10គីឡូម្នាក់ទៀតគាត់ថា20គីឡូម្នាក់ទៀតគាត់ថា30គីឡូម្នាក់ទៀតគាត់ថា50គីឡូយើងចង់ដឹងថាអង្គរហ្នឹងមានទម្ងន់ប្រមាណប៉ុន្មានប្រកាសយើងធ្វើម៉េចលើកដាក់អញ្ជើញមកណាឬក៏យើងយកថាពាក្យច្រើននិយាយថា50គីឡូអានឹងត្រូវហើយឬក៏ពាក្យច្រើននិយាយថា20គីឡូយកតាមអានឹងអត់ទេចង់ត្រូវខុសយ៉ាងម៉េចលើកដាក់អញ្ជើញគឺចប់មានន័យថាអង្គរហ្នឹងទម្ងន់ប្រមាណវានឹងចង្អុលបង្ហាញប្រាប់យើងថានោះជាការពិតទោះបីមនុស្សនិយាយខុសពីនោះប្រមាណអ្នកទេក៏មកដល់រដ្ឋអបញ្ញារបស់ការពិតគឺអញ្ចឹងអញ្ចឹងនៅក្នុងសាសនាឥស្លាមយើងក៏ដូចគ្នាត្រូវឬខុសគឺត្រូវបានចង្អុលបង្ហាញតែផ្ោះតាំងបរិមាណគឺមិនមែនជាជាជាញដើម្បីវិនិច្ឆ័យទេហើយយើងចង់ដឹងថាតើច្បាប់មួយនេះតើបញ្ហាមួយនេះត្រូវឬច្បាប់ឥស្លាមឬអត់យើងមកដាក់ក្រោមផ្ោះតាំងដែលមាននៅក្នុងកូរអានសុន្នាតែពេលនោះយើងនឹងដឹងថាតើវាត្រូវឬខុសបើសិនមកវាស្របនឹងការណែនាំរបស់កូរអានសុន្នាមានន័យថាវាត្រឹមត្រូវប៉ុន្តែបើវាផ្ទុយពីការណែនាំរបស់កូរអានសុន្នាមានន័យថាប្រការនោះគឺខុសហើយទោះបីមនុស្សគ្រប់ត្រូលច្រើនយ៉ាងណាក៏ប្រការនោះគឺខុសដែរការណែខុសពីកូរអានសុន្នាគឺខុសពីអ្វីដែលអល់ឡោះស៊ូភានូតាឡាបង្កប្រើខុសពីអ្វីដែលអល់ឡោះស៊ូភានូតាឡារីដពីចិត្តការណែខុសហើយគឺមាននរណាម្នាក់អាចតបស្នងផលបុណ្យនេះទេព្រោះអ្នកដែលផ្ដល់ផលបុណ្យឲ្យយើងគឺអល់ឡោះស៊ូភានូតាឡាជាច្បាប់នៅរបៀបរបបនៅក្នុងការធ្វើបដាទាំងអស់គឺមកពីអល់ឡោះស៊ូភានូវតាឡាសុបហានកឡោះវបិហមឌីអាស្ហាឡាអ៊ីឡាអ៊ីឡាអ៊ីស្តាហ្វីរូកាវអតូប៊ូអ៊ីឡា